Assalamualaikum warahmatullahi wabarakatuh. Praimet torotes nikchun chiti krob ning chiti mitrei nih ke chi kamavithi phsai salabong robas mechamadol podamin muslim kampuchea chi bonto te tiet nih jeung khnyom som chun podamin sahakom kal pi pel thmey thmey nih thnak deuk nom salarin islam ban samdaing ampi kdei pruy barom chompuh kunnapheap obrom islam nei kampuchea dae riep cham lang doy ongka krai ratthaphibal podamin lombat rieka doy lok samrati នាថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2014កន្លងទៅនេះសមាគមកូប្រាស៊ីមូស្លីមកម្ពុជាបានរៀបចំកម្មវិធីជំនួបនាយកសាលាអ៊ីស្លាមលើកដំបូងនៅសាលានូរ៉ុលអ៊ីម៉ានជ្រោយមេត្រីក្នុងខេត្តកណ្ដាលមានអ្នកចូលរួមជាង40នាក់ដែលសុទ្ធសឹងតែជាថ្នាក់ដឹកនាំសាលារៀនអ៊ីស្លាមនិងសមាគមដែលធ្វើការពាក់ព័ន្ធជាមួយនឹងវិស័យអប់រំមកពីខេត្តផ្សេងៗគ្នានៅក្នុងប្រទេសកម្ពុជាលោកអេសអារីសាឡេសប្រធានសមាគមកូប្រាស៊ីមូស្លីមកម្ពុជាបានថ្លែងនៅក្នុងពិធីបើកថាមូលហេតុនៃការបង្កើតឲ្យមានកម្មវិធីជំនួបនាយកសាលាអ៊ីស្លាមនេះគឺដោយសារបរិមាណនៃការបង្កើតសាលារៀនអ៊ីស្លាមមានចំនួនកាន់តែច្រើនប៉ុន្តែគុណភាពនៃការអប់រំមានកម្រិតទាបនៅឡើយលោកអះអាងបន្តទៀតថាការបង្កើតកម្មវិធីជំនួបនាយកសាលានេះក្នុងគោលបំណងដើម្បីផ្លាស់ប្តូរបទពិសោធន៍ចែករំលែកចំណេះដឹងពិភាក្សារោគដំណោះស្រាយព្រមជាមួយនឹងការបង្កើតនិងពង្រឹងទំនាក់ទំនងគ្នារវាងបណ្ដានាយកសាលាអ៊ីស្លាមទាំងអស់នៅកម្ពុជាផងដែរនៅឱកាសនោះលោកមូហាម៉ាត់សុលតានប្រធានផ្នែកអប់រំនៃសមាគមពិភពលោកនៃក្តីមេត្តានិងសម្រាប់សម្រួលសង្គមនៃរដ្ឋគុវេតប្រចាំកម្ពុជាបានថ្លែងនៅក្នុងបទបង្ហាញរបស់លោកថាបញ្ហាដែលធ្វើឲ្យគុណភាពអប់រំសម្រាប់សាលារៀនអ៊ីស្លាមនៅកម្ពុជាមានកម្រិតទាបកន្លងមកដោយសារតែភាពខ្វះខាតនៃការគ្រប់គ្រងរបស់ថ្នាក់ដឹកនាំសាលាទៅលើផ្នែកសំខាន់ៗមួយចំនួនរួមមានដូចជាទស្សនវិស័យការរៀបចំផែនការយុទ្ធសាស្ត្រគ្រប់គ្រងធនធានមនុស្សនិងជាពិសេសទំនាក់ទំនងរវាងសាលានិងសង្គមទូទៅលោកបានមានប្រសាសន៍បន្ថែមទៀតថាការរៀបចំឲ្យមានជំនួបចែករំលែកបទពិសោធន៍ស្ដីអំពីការគ្រប់គ្រងសាលាឲ្យមានគុណភាពវាពិតជាមានសារៈសំខាន់ណាស់ព្រោះថាសមាហរណកម្មអាស៊ាននេះឆ្នាំ2015ខាងមុខវាគឺជាពេលវេលាដ៏ចាំបាច់ដែលតម្រូវឲ្យសាលារៀនអ៊ីស្លាមនៅកម្ពុជាត្រូវតែមានប្រព័ន្ធអប់រំស្តង់ដារណាមួយប្រកបដោយគុណភាពចំណែកឯលោកអ៊ីលីយ៉ាសនាយកអប់រំសាសនាអ៊ីស្លាមនៃសាលានូរ៉ុលអ៊ីម៉ានជ្រោយមេត្រីនិងជាមនុស្សម្នាក់ក្នុងចំណោមអ្នកចូលរួមក្នុងកម្មវិធីដតីទៀតបាននិយាយថាគាត់ពិតជាសប្បាយរីករាយយ៉ាងខ្លាំងដែលឃើញការបង្កើតកម្មវិធីពិភាក្សាចែករំលែកបទពិសោធន៍ដែលមិនធ្លាប់មានពីមុនមកហើយលោកសង្ឃឹមថាការរៀបចំកម្មវិធីជំនួបនាយកសាលារៀនអ៊ីស្លាមគួរតែមានជាប្រចាំដើម្បីផលប្រយោជន៍ទាំងអស់គ្នាហើយនៅក្នុងកម្មវិធីក៏មានការរៀបចំឲ្យមានការធ្វើបទបង្ហាញពាក់ព័ន្ធជាមួយយុទ្ធសាស្ត្រគ្រប់គ្រងសាលាប្រកបដោយគុណភាពការពិភាក្សារោគដំណោះស្រាយលើបញ្ហាប្រឈមការផ្តល់ឱកាសឲ្យនាយកសាលានីមួយៗបង្ហាញអំពីការគ្រប់គ្រងសាលារបស់ខ្លួនព្រមជាមួយនឹងការកំណត់ទិសដៅនិងគោលបំណងរួមគ្នានៅពេលអនាគតប្រិមិត្តទរទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានសហគមន៍របស់មជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាដែលលោកលោកស្រីនិងនាងកញ្ញាបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនាងវ៉ាប៊ីឡាហិតតូហ្វិកវ៉ាល់ហ៊ីដាយ៉ាវ៉ាសសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ